សូមគោរពនិងសូមជម្រាបសួរបងប្អូនបងប្អូនប្រិមិត្តថ្ងៃនេះដែរយើងងាកមកតាមដាននៅព័ត៌មានថ្មីមួយដែលមានចំណងជើងថាថ្មីទៀតហើយមកគូនេះក្រាន់តែលេងតាមរយៈ comment នៅក្នុង Facebook សោះហើយមិនដែលស្គាល់គ្នាសោះដល់ពេលជួបគ្នាមានកម្មវិធីតែម្ដងចាចង់ដឹងព័ត៌មានលម្អិតសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នានេះពេលបច្ចុប្បន្ននេះស្នេហាអាចកើតឡើងគ្រប់ទីកន្លែងមិនថាក្នុងបណ្ដាញសង្គមក៏ដោយជាស្ដែងតាមរយៈ Facebook មួយឈ្មោះថាភីសវណ្ណរិទ្ធរៀលបានលើកឡើងជាមួយរឿងរ៉ាវនៃក្តីស្នេហាមួយថាអ្នកអត់លិតរាំរាយយូរឆ្នាំអាចសាឡបងញ៉ាំមីបានដោយសារតែមីកូរ៉េមួយចាននេះបានធ្វើឲ្យយើងទាំងពីរបានស្គាល់គ្នាតាមរយៈ Facebook ទៀតមិនដែលបានជួបគ្នាផ្ទាល់ម្ដងសោះខាងប្រុសនៅកូរ៉េខាងស្រីនៅខ្មែររយៈពេល48ថ្ងៃដែលយើងស្វែងយល់ចិត្តគ្នាហើយថ្ងៃនេះយើងទាំងពីរក៏បានក្លាយទៅជាគូដណ្ដឹងស្ដាយណាស់ដែលបងមិនបានទៅអរគុណប៉ាម៉ាក់ទាំងសងខាងដែលបានបំពេញបំណងពួកខ្ញុំង៉ែតណារិតវងស្រីនាតថ្ងៃទី10ខែ3ឆ្នាំ2019ចា៎នេះគឺចាជាកូនក្រមុំដែលត្រូវជាគូនឹងដឹងគាត់ចាគឺស្អាតស្អាតមែនទែនចានេះគឺជាការសរសេរសាររៀបរាប់ដោយលោកភីសវណ្ណរិទ្ធរៀលចាគឺស្នេហារបស់គាត់គឺបានចាស្គាល់គ្នាដោយសារតែមីការ៉េមួយចានចានិស័យអញ្ចឹងចាគឺមិនថាស្គាល់គ្នាតាមរបៀបណាទេគឺអត់តែជាគូព្រេងគឺចាជួបហើយស្រឡាញ់គ្នាតែម្ដងចាអរគុណសម្រាប់ការតាមដានស្ដាប់ក៏ដូចជាការតាមដានទស្សនានៅព័ត៌មានមួយនេះសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណនិងសូមជម្រាបលា